បាទសូមជម្រាបសួរនិងសួស្តីដល់បងប្អូនដែលកំពុងតែតាមដានទស្សនានៅវីដេអូរបស់ខ្ញុំបាទស្វាគមន៍មកកាន់ Channel Meysoeu Sorn ហើយយើងនឹងជួបគ្នាសាជាថ្មីម្ដងទៀតហើយនៅក្នុងវីដេអូនេះដែលនៅក្នុងវីដេអូនេះផងដែរគឺខ្ញុំសូមធ្វើការបង្ហាញនៅគន្លឹះមួយដែលបងប្អូនផុសរូបទៅគឺបងប្អូនដឹងតែឈ្នះ 100% តែម្ដងហើយបងប្អូននឹងទទួលបានទឹកប្រាក់ចំនួន $4.5 បាទអញ្ចឹងគឺបងប្អូនអាចតាមដានជាមួយខ្ញុំនៅក្នុងវីដេអូនេះតាំងពីដើមដល់ចប់គឺបងប្អូននឹងដឹងហើយថាយើងត្រូវធ្វើយ៉ាងម៉េចដើម្បីទទួលបានទឹកប្រាក់ $4.5 ហើយនឹងនៅពេលដែលគេបានធ្វើការ approve រួចហើយតើយើងត្រូវធ្វើយ៉ាងម៉េចបន្តទៀតក្រោយពីយើងបានធ្វើការផុសរូបហើយគេបាន approve ហើយបន្ទាប់មកយើងត្រូវធ្វើម៉េចទៀតអញ្ចឹងនៅក្នុងវីដេអូនេះនឹងបង្ហាញទាំងអស់តែម្ដងដើម្បីឲ្យបងប្អូនចេះរកលុយជាមួយនឹងកម្មវិធី youadme នេះបាទអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូននឹងយកចិត្តទុកដាក់តាមដានហើយនេះគឺជាកម្មវិធី youadme បាទដែលខ្ញុំបានធ្វើការតម្លើងចុះឈ្មោះអីរួចរាល់ហើយកម្មវិធីនេះក៏ខ្ញុំបានបង្ហាញនៅក្នុង Channel របស់ខ្ញុំពីរបៀបក្នុងការចុះឈ្មោះលេងបាទជាមួយនឹងកម្មវិធីនេះផងដែរដូច្នេះបងប្អូនអាចចូលទៅមើលក្នុង Channel Meysoeu Sorn របស់ខ្ញុំនឹងទៅហើយបងប្អូនរកមើលពីរបៀបក្នុងការចុះឈ្មោះក្នុងកម្មវិធី youadme បាទបងប្អូនរកទៅគឺនឹងឃើញវីដេអូមួយដែលខ្ញុំបង្ហាញពីការចុះឈ្មោះនៅក្នុងកម្មវិធី youadme បាទឥឡូវកុំឲ្យខាត់ពេលយូរតាខ្ញុំនឹងនាំបងប្អូនទៅក្នុងកន្លែងឥឡូវយើងមើលនេះសិននេះបងប្អូនចូលមកដល់ក្នុង youadme មកបាទបន្ទាប់មកបងប្អូន scroll វាឡើងទៅលើទៅបាទយើងទាញយកម្រាមដៃយើងទាញឡើងទៅលើទៅបាទហើយបងប្អូននឹងឃើញនៅកន្លែងជាច្រើនបាទនេះcampaign ហ្នឹងបាទយុទ្ធនាការហ្នឹងគឺមានច្រើនណាបាទនេះគឺមានច្រើនមែនទែនបាទនេះមានរូបថត selfie ឈ្នះប្រាក់ខ្លាយទៅជា influencer ផ្នែកសម្រស់បាទបងប្អូនអាចមើលតទៅទៀតមានអីគេបាទមាននេះគឺកន្លែង Bing store បាទ Bistro មានហេងលក់ដុំនឹងរាយបាទមានច្រើនបាទបងប្អូនអាច scroll ហើយបន្តមកទៀតបងប្អូនត្រូវមើលកន្លែងមួយគឺនេះ copy រូបភាពដើម្បីឈ្នះប្រាក់រង្វាន់ណាបងប្អូនមើលនៅត្រង់កន្លែងហ្នឹងមកគឺនេះ copy រូបភាពដើម្បីឈ្នះប្រាក់រង្វាន់ហើយនេះគឺនេះ MSQMZTH បាទនឹងបងប្អូនខ្ញុំចង់បង្ហាញបងប្អូនពីយុទ្ធនាការមួយហ្នឹងអញ្ចឹងបងប្អូនចុចនៅលើហ្នឹងមកចុចនៅលើយុទ្ធនាការនឹងរួចហើយបងប្អូនត្រូវមើលអំពីលក្ខខណ្ឌរបស់គេឲ្យបានច្បាស់ដើម្បីទទួលបាននេះ copy រូបហើយនឹងផុសរូបឡើងវិញដឹងតែឈ្នះ 100% នេះធ្វើម៉េចតើយើងធ្វើម៉េចដើម្បីបាន 100% អញ្ចឹងបងប្អូនត្រូវមើលអំពីយុទ្ធនាការការពិពណ៌នាអំពីយុទ្ធនាការរបស់គេបានច្បាស់អញ្ចឹងបងប្អូនមើលត្រង់នេះគឺងាយបំផុតគ្រាន់តែអនុវត្តជំហានខាងក្រោមនេះអ្នកនឹងឈ្នះរង្វាន់ភ្លាមតែម្ដងធ្វើការ save រូបគំរូទាំង4រូបក្នុង benchmark ដាក់ក្នុងទូរស័ព្ទដៃរបស់អ្នកបាទរូប benchmark ហ្នឹងគឺនៅក្នុងនឹងតែម្ដងគឺតិចទៀតខ្ញុំនឹងបង្ហាញទី2គឺបន្ទាប់មកចុចចូលពាក្យថា create post ទី3គឺបញ្ចូលរូបបាទបញ្ចូលរូបគំរូទាំង4ដែលអ្នកបាន save ចូលទៅក្នុង create post ហើយទី4គឺហាមសរសេរ caption បន្ថែមសូមរក្សាតែ caption ដែលមានស្រាប់នៅលើ post នោះហើយនឹងទី5គឺបន្ទាប់មកធ្វើការចុច submit អូខេអញ្ចឹងគឺបងប្អូនត្រូវយល់ពី5ជំហានហ្នឹងណាបាទ5ចំណុចហ្នឹងទី1បងប្អូន save រូបភាពទាំង4សន្លឹកទី2គឺបងប្អូនចុច create post ទី3គឺបងប្អូនអត់ចាំបាច់សរសេរទេលើ caption ហ្នឹងបាទទី4គឺបងប្អូនបាទគឺសំទោសគឺអ្នកបញ្ចូលរូបគំរូទាំង4ហ្នឹងហើយបងប្អូនអត់បាទបញ្ចូលនៅក្នុង create post បន្ទាប់មកទី4គឺបងប្អូនអត់សរសេរទេហើយទី5បងប្អូនគ្រាន់តែចុច submit ហើយបន្តមកទៀតនេះបើសិនជាប្រសិនបើអ្នកបំពេញត្រឹមត្រូវតាមជំហានខាងលើការផុសរបស់អ្នកនឹងទទួលបានការជ្រើសរើសឲ្យឈ្នះរង្វាន់ហើយបន្តមកទៀតគឺពេលអ្នកឈ្នះរង្វាន់សូមធ្វើការ share ហើយនឹង take មិត្តភ័ក្តិចំនួន10នាក់ចំណាំរាល់រូបដែលឈ្នះហើយ share ចូលក្នុង Facebook ត្រូវតែមានចំនួន4រូបដូចក្នុងការផុសនៅក្នុង youadme app បាទចូលរួមលក្ខខណ្ឌចូលរួមបានតែម្ដងប៉ុណ្ណោះសម្រាប់មនុស្សម្នាក់សូមរស់រាន់
យើងផ្ដល់ការឈ្នះដំបូងរហូតដល់ទៅ200នាក់បាទនេះគឺជាលក្ខខណ្ឌណាលក្ខខណ្ឌរបស់គេបាទអញ្ចឹងគឺខ្ញុំបានធ្វើការផុសរូបរួចហើយណាគឺខ្ញុំបានធ្វើការផុសរូបរួចហើយខ្ញុំក៏ទទួលបានការ approve ដែរឥឡូវខ្ញុំសូមបង្ហាញដល់បងប្អូននេះគឺជារូបទាំង4បាទរូបទី1បងប្អូនអស់មករូបទី2រូបទី3រូបទី4ណាហើយអាចជាឱកាសរបស់បងប្អូនដែលគេឲ្យផ្ដល់ឱកាសត្រឹមតែ20នាក់ទេអញ្ចឹងបងប្អូនត្រូវ save រូបហ្នឹងបងប្អូនចុចឲ្យជាប់ចេះបងប្អូនចុចឲ្យជាប់ចឹងមកនេះឃើញទេវាឲ្យយើង save រូបភាពហ្នឹងបាទវាឲ្យយើង save លើរូបភាពហ្នឹងអញ្ចឹងបងប្អូន save ទាំង4ហ្នឹងមកបាទបងប្អូន save ទាំង4សន្លឹកហ្នឹងមកបន្តមកទៀតក្រោយពីបងប្អូន save ទាំង4សន្លឹកហ្នឹងរួចហើយណាបន្ទាប់មកបងប្អូនត្រូវចុចពាក្យថា create post នៅពេលដែលបងប្អូន save រូបភាពហ្នឹងហើយទាំង4សន្លឹកហ្នឹងរួចហើយបងប្អូនត្រូវ create post អញ្ចឹង create post បងប្អូនត្រូវចុចលើ create post ហើយខាងលើនេះគឺបងប្អូនមិនចាំបាច់សរសេរទេបាទមិនចាំបាច់សរសេរអ្វីទាំងអស់តែម្ដងបន្តមកត្រង់កន្លែងរូប photo នេះបងប្អូនចុចត្រង់កន្លែងរូប photo ហ្នឹងដើម្បីទៅយករូបភាពដែលបងប្អូនបាន save អំបញ្ញមិញអញ្ចឹងបងប្អូនត្រូវទៅរើសយករូបភាពដែលបងប្អូនបានយកបាន save មិញនេះគឺជារូបភាពណាឃើញរូបភាពទាំង4នេះណាបងប្អូនចុចទៅបាទបងប្អូននឹងឃើញនេះគឺរូបភាពទី1ទី2ទី3ទី4អញ្ចឹងបងប្អូនបាទចុចលើរូបភាពហ្នឹងទៅអាហ្នឹងទី1បាទទី1ហើយដើម្បីបានតទៅទៀតបងប្អូនចុចត្រង់កន្លែង photo នឹងទៀតមកបាទហើយបងប្អូនយកត្រង់កន្លែងនេះដដែលវិញមកបាទតមកនេះបងប្អូនយករូបភាពទី2បាទយើងយករូបភាពទី2បាទអូខេហើយអញ្ចឹងបងប្អូនចុចធ្វើបែបហ្នឹងទៅឲ្យបាន4រូបភាពណាឲ្យបាន4រូបភាពឥឡូវខ្ញុំបង្ហាញតអស់តែម្ដងបាទកុំឲ្យបងប្អូនពិបាកក្នុងការយល់បាទមិញបាន2ហើយបាទបន្តមកទៀតទី3បាទហើយបន្តមកទៀតគឺទី4ណាបាទទី4ណាទី4អូខេឥឡូវនេះគឺបាន4ហើយបាទក្រោយពីបាន4នឹងរួចហើយបងប្អូនត្រូវចុចពាក្យថា submit បាទ submit ណាគឺបងប្អូនធ្វើម៉េចបាន4រូបភាពហ្នឹងហើយបន្តមកទៀតបងប្អូនចុចពាក្យថា submit បាទហើយនៅពេលដែលគេ approve នេះឃើញទេត្រង់នេះគេប្រាប់ថានេះ thank you has submitted to post ហើយ copy រូបផុសរូបឡើងវិញនឹងដឹងតែឈ្នះ 100% ហើយបងប្អូនបើសិនជាបាន approve ហើយគឺមានន័យថាគឺគេឲ្យឱកាសយើងតែម្ដងគត់ទេណាបាទបានតែម្ដងទេឥឡូវនេះគឺក្រោយពីបងប្អូនបានផុសរួចហើយឧទាហរណ៍ថាបើសិនជាបងប្អូនត្រូវបានគេ approve នេះ approve គឺចុចនៅត្រង់កន្លែងនេះអានេះ pending អានេះបដិសេធអានេះ approve គេយល់ព្រមបងប្អូនចុចនៅត្រង់ហ្នឹងឥឡូវនៅពេលដែលគេ approve នេះឃើញគេ approve ហើយបាទគេ approve អញ្ចឹងនៅពេលដែល approve ហើយតើយើងត្រូវធ្វើម៉េចទៀតបងប្អូនត្រូវអស់វាអញ្ចឹងមកហើយបន្តមកទៀតនេះត្រង់កន្លែងនេះគឺបងប្អូននឹងឃើញពាក្យថា share បាទឃើញពាក្យថា share ណាអានឹងគឺខ្ញុំនិយាយក្នុងករណីដែលបងប្អូនត្រូវបានគេ approve ណាហើយខ្ញុំគឺបាន approve ហើយអញ្ចឹងគឺខ្ញុំធ្វើវីដេអូបង្ហាញបងប្អូនហើយបងប្អូនទទួលបាន $4.5 ដូចខ្ញុំដែរអញ្ចឹងបងប្អូនចុចត្រង់កន្លែង share នេះនៅពេលដែលបងប្អូនចុចត្រង់កន្លែង share គឺវាឲ្យ3ចំណុចបាទចំណុចទី1 copy យេអញ្ចឹងបងប្អូនត្រូវចុចត្រង់នេះដើម្បី copy បាទយើងចុចមកបាទឥឡូវវាឲ្យយើង copy អញ្ចឹងបងប្អូនចុចពាក្យថា OK ណាអានឹង caption copy ទី1ទី2ក្រោយពីបងប្អូន copy រួចហើយបងប្អូនត្រូវចុចត្រង់កន្លែងព្រួយខាងក្រោមនេះបងប្អូនចុចត្រង់ហ្នឹងមកបាទបន្តមកទៀតគឺវាឲ្យយើងនេះ share your approve post ណា share your approve post អញ្ចឹងបងប្អូនចុចនៅត្រង់កន្លែងនេះដើម្បី share អញ្ចឹងបងប្អូនចុចនៅត្រង់ហ្នឹងមកបាទនៅពេលដែលបងប្អូនចុចមកគឺវានឹងឲ្យបងប្អូន share ទៅកាន់ Facebook របស់បងប្អូនតែម្ដងអញ្ចឹងបងប្អូនចុចទៅលើ Facebook របស់បងប្អូនមកបាទយើងចុចត្រង់កន្លែង Facebook មកបាទហើយបន្តមកទៀតពេលដែលបងប្អូនចូលមកដល់ត្រង់ Facebook របស់បងប្អូនហើយឃើញទេបន្តមកនេះបងប្អូនឃើញរូបភាពតែមួយឃើញទេនៅត្រង់នេះគឺឃើញតែរូបភាពតែមួយគត់អញ្ចឹងដើម្បីឲ្យបាន4បងប្អូនត្រូវទៅចុចនៅត្រង់កន្លែងនេះណានេះគឺជាកន្លែងរូបភាពបងប្អូនត្រូវបញ្ចូលរូបភាពឲ្យបាន4ហ្នឹងឡើងវិញបាទនេះបាន1អញ្ចឹងយើងត្រូវបញ្ចូលបន្ថែមទៀតដើម្បីឲ្យបាន4ណាបាទដើម្បីឲ្យបាន4អញ្ចឹងកុំភ្លេចណានៅពេលដែលបងប្អូនបានគេ approve ហើយយើងបងប្អូនទៅផុសធ្វើម៉េចឲ្យបានទាំង4រូបភាពអញ្ចឹងយើងចុចបន្ទាប់មកក្រោយពីយើងដាក់រួចបាទនេះឥឡូវគឺបាន4រូបភាពហ្នឹងហើយណាបាន4រូបភាពហើយនៅត្រង់កន្លែងនេះត្រង់កន្លែងយើងសរសេរខាងលើនេះណាបងប្អូនត្រូវត្រង់កន្លែងសរសេរខាងលើបងប្អូនទៅចុចឲ្យជាប់ហើយបងប្អូនត្រូវចុចពាក្យថាបិទភ្ជាប់ឬក៏ផាសអ្វីដែលបងប្អូនបាន copy ជំហានទី1មិញហ្នឹងប
បាទត្រង់ជំហានទី1ដែលបងប្អូនបាន copy ហ្នឹងបងប្អូនត្រូវយកមកផាសនៅត្រង់កន្លែងហ្នឹងអញ្ចឹងបងប្អូនចុចឲ្យជាប់នៅត្រង់កន្លែងហ្នឹងមកហើយបន្ទាប់មកបងប្អូនចុចវាថាបិទភ្ជាប់បាទនេះគឺឃើញទេបងប្អូននឹងឃើញនេះបាទបានប៉ុណ្ណឹងហើយបន្តមកទៀតគឺបងប្អូនត្រូវមើលត្រង់នេះគឺសាធារណៈហើយនៅបាទបើសាធារណៈរួចហើយបាទបន្ទាប់មកនេះគឺប្រហោះប៉ុន្តែមុននឹងប្រហោះគឺវាទាមទារឲ្យបងប្អូនធ្វើការ take ចំនួន10នាក់សិនអញ្ចឹងបងប្អូនត្រូវបាទ scroll វាមកហើយបងប្អូនត្រូវមើលនេះត្រង់កន្លែងរូបមនុស្សនេះបាទនេះនៅពេលបងប្អូន save page take រួចសំទោសយើង page caption រួចហើយបាទហើយរូបភាព4នឹងហើយឬនៅបងប្អូនមើលថាគ្រប់4ហើយនៅបាទបន្តមកទៀតបងប្អូនត្រូវ take ចំនួន10នាក់អញ្ចឹងបងប្អូនចុចនៅត្រង់កន្លែងរូបមនុស្សនេះបាទហើយនេះគឺបងប្អូនយកពាក្យថាដាក់ស្លាកមិត្តភ័ក្តិនៅត្រង់កន្លែងហ្នឹងបងប្អូនចុចត្រង់ហ្នឹងមកបាទហ្នឹងគឺគេប្រើពាក្យថា take photo បាទ take photo take បាទអញ្ចឹងបងប្អូន take មកយើង take ឲ្យនរណាក៏បានដែរសំខាន់គឺ10នាក់1 2បាទ3 4 5 6បាទ7លើកខ្ញុំសូម7បាទ8អូខេហើយបន្តមកទៀតបាទខ្ញុំសូមមើលបន្តិចសិនបាទ8 9 10នេះ10នេះបងប្អូនរាប់ទៅទោះមិនបាន10បាទ2 4 6 8 10ហ៎10ហើយអញ្ចឹងបើ10ហើយបងប្អូនចុចពាក្យថារួចរាល់ណារួចរាល់យើងបងប្អូនចុចរួចរាល់បាទបន្តមកទៀតគឺបងប្អូនបានថេកចំនួន10នាក់រួចហើយបន្តមកបងប្អូនចុចពាក្យថាបង្ហោះសារបាទបង្ហោះសារបាទឥឡូវបងប្អូនបានធ្វើការបង្ហោះសាររួចហើយអញ្ចឹងត្រង់ជំហានទី3នេះបងប្អូនទៅថយក្រោយសិនបាទថយក្រោយហើយបន្ទាប់មកទៀតបងប្អូនទៅចូលកន្លែង Facebook របស់បងប្អូនបាទត្រូវចូល Facebook របស់បងប្អូនហើយបន្ទាប់មកទៀតគឺបងប្អូនត្រូវចុចនៅត្រង់កន្លែងនេះណាបាទគឺត្រូវចុចនៅត្រង់កន្លែងនេះកន្លែងត្រេក3ហ្នឹងឬក៏នេះគឺបងប្អូននឹងឃើញតែម្ដងនេះគឺជាកន្លែងដែលយើងបានផុសមិញណានេះឃើញទេបាទបន្ទាប់មកបងប្អូនត្រូវចុចត្រង់កន្លែងត្រេក3នេះត្រង់កន្លែងត្រេក3នេះបាទចុចនៅត្រង់ហ្នឹងមកបន្ទាប់មកទៀតគឺបងប្អូនត្រូវចុចពាក្យថាចម្លងដំណឬក៏ copy link នេះត្រង់កន្លែងនេះណាខាងក្រោមគេគឺចម្លងដំណហ្នឹងបងប្អូនចុចនៅត្រង់ហ្នឹងមកបាទបន្ទាប់មកបងប្អូនត្រូវចុចថយក្រោយវិញហើយបងប្អូនត្រូវទៅកន្លែង youadme សារជាថ្មីបាទបងប្អូនទៅកន្លែង youadme សារជាថ្មីមកបាទហើយបន្ទាប់មកទៀតបងប្អូននេះចុចត្រង់កន្លែងព្រួយនេះដើម្បីឲ្យទៅដល់ជំហានទី3បាទបងប្អូនចុចត្រង់កន្លែងព្រួយហ្នឹងមកបាទហើយបន្ទាប់មកនេះគឺបងប្អូននេះឃើញចន្លោះកន្លែងនេះដើម្បីបាទចន្លោះកន្លែងហ្នឹងគឺកន្លែងដែលបងប្អូនត្រូវផេះអា link ដែលបងប្អូនបាន copy ពី Facebook មិញណាបងប្អូនចុចនៅត្រង់កន្លែងហ្នឹងឲ្យជាប់មកបាទហើយបងប្អូននឹងឃើញពាក្យថា paste ឬក៏បិទចម្លងណាបងបិទចម្លងអញ្ចឹងចុចត្រង់ហ្នឹងមកបាទនេះគឺគ្រីសហើយបាទក្រោយពីគ្រីសហើយបងប្អូនមើលតទៅទៀតចាបាទគ្រីសហើយយើងបងប្អូនជួយគ្រីសនៅត្រង់ហ្នឹងមកអូខេបាទនេះគឺរួចរាល់ហើយណាគឺបងប្អូនធ្វើតែតាមខ្ញុំប្រាប់អញ្ចឹងមកគឺដឹងតែបងប្អូនទទួលបាននឹងទទួលបាន $4.5 អញ្ចឹងបងប្អូនគ្រាន់តែធ្វើការរងចាំបន្តិចទៅគឺប្រហែលជាមួយថ្ងៃអីបាទគេនឹងធ្វើការប្រាប់យើងហើយថាលុយវានឹងធ្លាក់ចូលនៅក្នុងគណនីវិញរបស់យើងអញ្ចឹងបងប្អូននេះចុចនៅត្រង់កន្លែង notification ហ្នឹងមកបាទតមកនេះគេប្រាប់ថា reward ណា your reward will be transfer to your wing account in a zone day បាទបន្ទាប់មកបងប្អូនគ្រាន់តែរងចាំទៅគឺវានឹងធ្វើការផ្ញើលុយមកឲ្យបងប្អូនហើយបាទហើយបាទនេះគឺមានតែប៉ុណ្្នឹងទេសម្រាប់បង្ហាញដល់បងប្អូនដើម្បីឲ្យបងប្អូនទទួលបាននៅទឹកប្រាក់បាទ $4.5 ពីកម្មវិធី youadme អញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូននឹងទទួលបាននៅទឹកប្រាក់ដូចខ្ញុំដែរបាទបងប្អូនធ្វើតាមជំហាននឹងចុះហើយសូមចាំថាកម្មវិធីនេះគឺវាផុតកំណត់នៅថ្ងៃទី30 ខែ 9 ឆ្នាំ 2020 អញ្ចឹងនៅសល់តែ1ខែជាងទៀតទេអញ្ចឹងជាឱកាសដែលបងប្អូនអាចរកលុយបាទដើម្បីទទួលបានទឹកប្រាក់ $4.5
បាទចឹងនៅក្នុងវីដេអូនេះគឺខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្្នេះចុះហើយបងប្អូនអាចមើលនៅកន្លែងដែលរកលុយដទៃផ្សេងទៀតបានណាអញ្ចឹងខ្ញុំបញ្ចប់ត្រឹមតែប៉ុណ្្នេះចុះដោយសារតែពេលវេលាច្រើនដែរហើយអញ្ចឹងអរគុណចំពោះការតាមដានទស្សនារបស់បងប្អូនបាទអញ្ចឹងអរគុណបាយបាយ